Xôm grab bằng cung tu thoại Prakarana prabhat samdhaj Prabharamaniyat narodam saihabadi Pramaksat Nay prarichyana chak Kampuchea Chiti kurup sakara dok bong puh bong pot Samdhaj akya maha sanapadai Dachu Honsa Pratheen kurup odom praksa Tol Pramaksat chiti kurup dok bong puh Samdhaj bibol sanapakadai sai chup ประเทศประชาธิปไตยชิติกรุ๊ปสมเด็จมหาราชพิธีการทุปดัยคุณสดารีประเทศราชพิธีชิติกรุ๊ปสมเด็จพระอมจ๊ะพระมหากษัตริย์ไอดอมลูกชิปติวไอจักรเกอริชตูดไอจักรเกอรัตตูดพิจิวชีตอันตรชีตบองโอนจุนรวมชีตทั้งอ๋อชิติสลายดัชเชียร์ไงนี้ขนมดิม សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រសម្ដេចវិបុលសេនាភក្តីសៃឈុំប្រធានព្រឹទ្ធសភាសម្ដេចមហារដ្ឋសភាធិការធិបតីខួនសុនារីប្រធានរដ្ឋសភានិងក្នុងនាមរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាទូព្រះបង្គំខ្ញុំមានមោទនភាពនិងសេចក្តីរីករាយក្រៃលែង ដែលបានចូលរួមប្រពៃពិធីមីតិងមហាជនដឹកដើម្បីរំលឹកខួបលើកទី70នៃទិវាបុណ្យឯករាជ្យប្រពន្ធវិជ្ជាដឹកទិវាកំណើតនៃកងយុទ្ធពលខេមរៈភូមិបិទ្ធដែលជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រក្រោមព្រះរាជបូជនីយកម្មពាណិជ្ជកិច្ចដឹកនាំដោយឧត្តមឧត្តមនៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុ ព្រះមហាវិរៈសិទ្ធិព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដល់ពុកពុះបំផុតដែលព្រះអង្គបានទៀតទីដោយជោគជ័យទឹកដោយអហិង្សាទៅឯករាជ្យពេញបរិបូរពីអាណានិគមនយោបាយរាជឆ្នាំ1953ទូតព្រះបង្គំខ្ញុំជាកូនចៅទូត ទូទាំងប្រទេសចងចាំជានិច្ចនៅព្រះកដោបការៈនិងគម្ពីររៀបដ៏អង្គឯកក្លាហានរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋដែលព្រះអង្គបានបូជាព្រះរាជកាយពលនិងព្រះបញ្ញាញាណទៅឆ្លៀបវៃតស៊ូប្រដៅផ្ដាច់ដណ្ដើមឯករាជ្យជូនជាតិវៀតណាមនិងបានធ្វើឲ្យពិភពលោកស្គាល់កម្ពុជាឡើងវិញនៅក្នុងឋានៈ ជាប្រជាជាតិឯករាជ្យដែលចូលស្មើមុខស្មើសិទ្ធជាមួយជាតិសាសន៍ដទៃក្រៅពីឯករាជ្យភាពទីក្រុងព្រះអង្គក៏ជាតួអង្គដ៏សំខាន់ក្នុងការជំរុញសាមគ្គីភាពអន្តរជាតិរវាងប្រទេសទើបទទួលបានឯករាជ្យថ្មីៗក្នុងនាមជាបិតាស្ថាបនិករូបនៃចលនាបញ្ចូលបក្សសម្ព័ន្ធដើម្បីលើកស្ទួយសិទ្ធិស្វ័យសម្រេចរបស់ប្រជាជាតិលើពិភពលោក ក្នុងការកំណត់នៅជោគវាសនាអនាគតនឹងមានគៀដឹកនាំរបស់ប្រជាជាតិទី1ទី2ទូព្រះបង្គំខ្ញុំជាកូនចៅទូតក៏ពំដែលភ្លេចឡើយនៅព្រះរាជវត្តមានដែលមានអត្តន័យជាប្រវត្តិសាស្ត្ររបស់សម្តេចព្រះមហាក្សត្រីនរោត្តមបុរីរាជសីហនុព្រះវររាជបិតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គល ជាទីគោរពសក្ការៈដល់ពុកពូបំផុតដែលជានិច្ចកាលព្រះអង្គតែងតែគង់ប្រថាប់នៅក្បែរនិងបានដង្ហែថ្វាយការគាំពារនិងគាំទ្រដល់ព្រះមហាវរៈក្សត្រព្រះបរមរតនកោដ្ឋការព្រះអង្គគង់ព្រះជន្មក្នុងព្រះរាជបេសកកម្មដ៏ដំដើម្បីបុព្វហេតុជាតិមាតុភូមិនិងពជារាជរបស់ព្រះអង្គជាមួយគ្នានេះដែរ ទូព្រះបង្គំខ្ញុំសូមសម្ដែងនូវមនោសញ្ចេតនាដ៏ជ្រាលជ្រៅនៃគារវកិច្ចដ៏ស្មោះស្ម័គ្របំផុតថ្វាយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពស់បំផុតដែលព្រះអង្គនៅតែបន្តថែរក្សាសាសនាព្រះហស្តនិងព្រះរាជសម្បត្តិផលដ៏ថ្លៃថ្លារបស់ព្រះមហាវរៈក្សត្រព្រះវររាជបិតាជាតិខ្មែរ ជាពិសេសលើការពង្រឹងស្មារតីបង្រួបបង្រួមជាតិឯកភាពជាតិការការពាររក្សាសុខសន្តិភាពនិងការអភិវឌ្ឍទូលព្រះបង្គំខ្ញុំក៏សូមសម្ដែងនូវព្រះករុណាទីគុណថ្វាយព្រះករុណាជាអម្ចាស់ជីវិតលុតពោ
ដែលព្រះអង្គជានិច្ចកាលតែងតែប្រោះព្រះរាជប្រទានឬជាទីនៅការគ្រប់គ្រងនិងសម្ដែងព្រះហឫទ័យស្រឡាញ់លើកទឹកចិត្តចំពោះអង្គព្រះទពីរដ្ឋទពីទាំងរដ្ឋរាជរដ្ឋាភិបាលក្នុងការបំពេញតួនាទីនិងកាតព្វកិច្ចបម្រើជាតិមាតុភូមិព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត សម្ដេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ស្ត្រីឯកឧត្តមលោកជំទាវលោកដឹកស្រីបងប្អូនជនរួមជាតិជាទីគោរពស្រឡាញ់ឯករាជ្យនិងសន្តិភាពពុំមែនកើតឡើងដោយឯកឯងនោះទេទាំងការទទួលបានឯករាជ្យនិងសន្តិភាពសុទ្ធតែកើតចេញពីការខិតខំប្រឹងប្រែងនិងប្រួយដើមដោយខ្មែរខ្លួនឯងក្នុងន័យនេះក្នុងនាមជាកុលបុត្រខ្មែរ អ្នកដឹកនាំជំនាន់ក្រោយនិងប្រជាជនខ្មែរទាំងមូលទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមប្តេជ្ញាយកអស់កម្លាំងកាយចិត្តដង្ហែតាមស្នាព្រះហស្តប្រវត្តិសាស្ត្រនិងគំរូវីរភាពរបស់ព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋនិងរួមគ្នាជាទ្រង់មួយក្រោមព្រះរាជកិច្ចដឹកនាំរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រ នៃប្រជាណាចក្រកម្ពុជាបន្តពូនជ្រុំថែរក្សានិងការពារឲ្យបានស្ថិតស្ថេរជារកាលនៅឯករាជ្យភាពអធិបតេយ្យសន្តិភាពនិងការពិវត្តនិងអធិភាពជានិរន្តរ៍នៃជាតិខ្មែរទន្ទឹមនេះក្នុងខួបអនុស្សាវរីយ៍លើកទី70ទិវាកំណើតកងយោធពលខេមរៈភូមិន្ទនីតិហេតុនិងពលទាហានគ្រប់រូបនៃកងយោធពលខេមរៈភូមិន្ទនឹងបន្តប្រដូផ្ដាច់ឥតងាករេ ក្នុងការធ្វើពលកម្មបូជាសាច់ស្រស់ឈាមស្រស់ដើម្បីការពារទឹកដីការពារអង្គព្រះមហាក្សត្រការពាររដ្ឋធម្មនុញ្ញការពាររាជរដ្ឋាភិបាលដែលប្រសូតចេញពីការបោះឆ្នោតផ្អែកតាមរដ្ឋធម្មនុញ្ញនិងលទ្ធិប្រជាធិបតេយ្យសេរីពហុបកកងយោធពលខេមរៈភូមិន្ទក៏នឹងបន្តជ្រោងទង្គិចខ្មែរឲ្យបានល្បីរន្ទឺពីពេញពិភពលោកតាមរយៈការចូលរួមជាកម្លាំងនៃសន្តិភាព នៅបណ្ដាប្រទេសជាច្រើនក្នុងនាមជាវីរៈកុលបុត្រខ្មែរដែលត្រូវបានពិភពលោកទទួលស្គាល់ថាជាកម្លាំងដែលមានវិន័យមានមនសិការវិជ្ជាជីវៈខ្ពស់និងមានសេចក្តីថ្លៃថ្នូរទូព្រះបង្គំយើងខ្ញុំក៏មិនអាចបំភ្លេចបាននូវពលិកម្មដ៏ធំធេងរបស់ឌីនគរបាលនិងពលនគរបាលនៃអគ្គស្នងការនគរបាលជាតិ ដែលបានចូលរួមយ៉ាងសកម្មក្នុងការបំពេញបេសកកម្មដើម្បីការពារជាតិពីពិភពសន្តិសុខផ្ទៃក្នុងប្រទេសនិងរក្សាសន្តិភាពសង្គមហើយតែងតែផ្តល់ភាពកក់ក្តៅជូនប្រជាពលរដ្ឋក្នុងនាមជាកងកម្លាំងដែលស្ថិតនៅជិតនៅជាប់នឹងប្រជាជននិងទទួលបានសេចក្តីស្រឡាញ់ពីប្រជាជនលើសពីនេះយើងពិតជាមិនអាចបំភ្លេចបានឡើយនៅការចូលរួមចំណែករបស់ធំធេងរបស់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទ នៅក្នុងការប្រយុទ្ធប្រឆាំងនឹងទុបស្កាត់ជំងឺរាតត្បាតកូវីដ-19នាពេលកន្លងមកប្រការណាជាអម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសម្តេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ស្ត្រីឯកឧត្តមលោកជំទាវលោកដឹកស្រីបងប្អូនជនរួមជាតិជាទីគោរពស្រឡាញ់ដំណើរនៃការវិវត្តជាតិខ្មែរបានឈានដល់ដំណាក់កាលថ្មីមួយដែលយើងទាំងអស់គ្នាមានទំនុកចិត្តរឹងមាំ នឹងមានមហិច្ឆតាខ្ពស់ក្នុងការលើកស្ទួយមោទនភាពជាតិខ្មែរឲ្យខ្ពស់ដោយសម័យអង្គរតាមរយៈការកសាងជាតិមួយដ៏រឹងមាំរស់រវើករុងរឿងនិងមានវិបលភាពក្លាយជាប្រទេសមានចំណុះខ្ពស់នៅត្រឹមឆ្នាំ 2050ក្នុងស្មារតីនេះរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាបានដាក់ចេញនូវកម្មវិធីនយោបាយរបស់ខ្លួនដែលមានយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1 ជារបៀបវរៈគោលនយោបាយសង្គមសេដ្ឋកិច្ចនៃកម្ពុជានយោបាយនេះហើយបដិញ្ញាចិត្តសម្រេចឲ្យបាននៅគោលដៅចម្បងជាយុទ្ធសាស្ត្ររួមមានទី1ការពារសន្តិភាពការពារឯករាជ្យអធិបតេយ្យបូរណភាពទឹកដីនិងការពាររាល់សមិទ្ធផលនៃសង្គមជាតិឲ្យបានគង់វង្សស្ថិតស្ថេរទី2កសាងប្រជាណាចក្រកម្ពុជាជារដ្ឋប្រជាធិបតេយ្យសេរីពហុបក ដោយជឿនលឿននិងរងងំដោយផ្អែកលើច្បាប់មានសេដ្ឋកិច្ចរីចម្រើនប្រកបដោយចីរភាពនិងសម្បត្តិវិជាជនមានជីវភាពសម្បូរសប្បាយរស់នៅយ៉ាងសុខដុមរមនាប្រកបដោយកិត្តិយសសេចក្តីថ្លៃថ្នូរនិងមានការគោរពសិទ្ធិមនុស្សទី3កសាងប្រព័ន្ធគាំពារសង្គមប្រកបដោយបរិយាបន្នប្រសិទ្ធភាពនិងចីរភាពហិរញ្ញវត្ថុ
đại thần yêu cao đoàn ca quân phía đoàn bởi chí chôn khổng ca chá lai tốp cho phù hà đi phây xe tạ kích hà ni phây sốc có phiếp xa thị ra đá nâng phiếp nghe rong cực xếp xế tí buồn chụp rôn ca rô vọt Campuchia phiên binh trăm xa năm bí bọt bởi phây phram nâng cắt bắt thôi cực binh bật tọa tú ở bàn chí ạ tệ bạ rà bà tí phram bọn to anh rô vọt nâng yếu bái ca bò rô tế ai kỷ rít đòi phải lưu chú bắp có sang bất tử phiếp nâng cách xác bọt bạc ca là ổ bà sao chỉ bôi bởi tích chắc ổ lưu sạc có lúc nâng chô rùm giang sạc cầm chụp bộ bộ bà hết xoắn tử phiếp sử thê rù phiếp xoắn tử sốc nâng vi bò lập phiếp khăn ông đọc bọn nâng bị phục lúc chỉ tìm bà chọc khăn ông ở các khuôn lực tì chất sập nâng tì viết bọn ai kỳ rì chết bà buôn vệ chí ca nâng tì viết công nát con cho tù bộ khai bạc khu bình tù bà bà công khóc sâu buông xuống côn bọn bà rà tà nạ trái kèo chọc bấy bật thốc sát sát khả độc lúc còn bọn bà rà mây đầy ai tây tạ bà bạc sát bà mạc sát tà giả đi khá bái nâng bà rà mây tây vã đá thay ra xa phê chiên ở chạc Campuchia chi át tây vã đá thay ra xa bà mạc sát tà chạc sông thvái bà riêch sắp xa tù kà phô bò bò mà hà bà xa thvái bà kà rà nà bà bát xâm lạch bà rà bà điết nô đông xây hạp bà đi bà mạc sát nây phê chiên ở chạc Campuchia nếu xâm đạch bà mạc sát trái nhu rô đô bù rì nì xì hà tù bà vô rè ở rìa chì biên đà chìt kà bài khả nông xê rai phiếp xì kà đây thà lai thà lô đơn xà phẹp bà cù lù chì tì kà rôp xà kà rạ đô kà bông bô bà phật xôm bà ông tăng thuê biên bà rì xóc kà phiếp lò bò rì bò bà chôn mì dụ dương dù bà kà yà bô mòm bùn bà bà nhà nhiên bà rì thà lạ là bây cung khả nông bà bà rôm xà rì xâm bạch nâng chì mà lúc nâng xôn thoái bà phô, nâng chút bố xâm đạch bà ông chắc sát trầy ai à đom lúc chấm tiêu lúc trầy nâng bóng bà ôn chôn ruộng chiết sâu biên sốc ở phiếp lò chụp bà tiết tài nâng xích cái đầy sốc nâng xô phẹp mong cùl khăn ông cổ xa cụp rụp xôn ô bà rì chắc cốt nâng xôn ô cùn Jayo, Prairie Jinacha, Cambodia. Chúng biết số Slarien Grand Video sống sát cùng, sống chung đầm nắng đam mê đam với đa sở đường áp chế ba tiếng ót đại miền bầm nón trong lòng bất thị đam mà cho chúng tôi riêng nơi Slarien Grand Video. Slar công viên mình tham chung nơi chốt kề làm một chốt rước ai sinh thán một chốt phòng đài. Chỉ vì sẽ sống mê đam với đa nông bất thị đam mà cho chúng tôi ở bàn luôn luôn toàn phê về lìa. Hai Slar công viên tì thiệt thông tổ lý, bận tụ riêng miền pha sọc có phiền lo, miền bận tụ ban là lái thống, cua chỉ tì tiện tiền người cả ăn. Nâng chỉ vì sẽ miền bận tụ luôn khe sầm rạp ở sân nạn nơi về ngày trăng phòng đài. Slar riêng riêng khi ông miền tì tăng thật nơi kháng trường vật tu trong ngày mà phơi mát, rước có ai tiện thông tam bây giờ lấy từ sáp son chặt sáp buôn sam phẩm bảy buôn sam sáp phẩm buôn nâng son chặt sáp phẩm bảy buôn sam sáp phẩm bảy buôn sam sáp phẩm buôn sông ông quân Slack Grand View chú chết lượt tệp cơ sát bọt thịt đá rồi bỏ ớt lục nè.